ចា៎អ្នកខ្ញុំសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចា៎ថ្ងៃនេះដែរ Channel នេះខ្ញុំបាននាំយកនូវព័ត៌មានថ្មីមួយដើម្បីចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានសម្រាប់ក៏ដូចជាទស្សនាចា៎ដែលព័ត៌មាននេះគឺតកតងទៅនឹងតារាស្រីរបស់ប្រទេសកូរ៉េប្រមាណដួងចា៎ដែលត្រូវចាប់ប្រជាជនជនជាតិកូរ៉េភាគច្រើនស្អប់យ៉ាងខ្លាំងចាសពុកម៉ែបងប្អូនទាំងអស់គ្នាចង់ដឹងនឹងជ្រាបថាតើមានចាសតារាដួងណាខ្លះចាសដែលត្រូវប្រជាជនជនជាតិកូរ៉េភាគច្រើនស្អប់ក៏ដូចជាធ្វើការរិះគន់នោះចាសដូច្នេះសូមតាមដានទស្សនាជាមួយនឹងខ្ញុំដូចតទៅចាសដែលតែព័ត៌មាននេះគឺនឹងខ្ញុំដកស្រង់ចេញពីគេហទំព័រសបាយចាសជាតារាដែលមានឈ្មោះល្បីតែងតែមានអ្នកស្រឡាញ់និងអ្នកស្អប់វាគឺជារឿងធម្មតាតែទោះជាយ៉ាងណាតារាស្រីទាំងប៉ុន្មានរូបខាងក្រោមនេះត្រូវគេស្អប់ខ្លាំងនិងខ្លាយជាផ្ទាំងស៊ីបសម្រាប់អ្នកដែលស្អប់រិះរកកំហុសរិះគន់គ្រប់ពេលចាតាពួកបងប្អូនទាំងអស់គ្នាចាចង់ដឹងថាតើមានតារាដួងណាខ្លះនោះចាតាមដានជាមួយនឹងខ្ញុំដូចតទៅចាទី1គឺតារាចម្រៀង Park Boom ដែលស្ថិតនៅក្នុងក្រុម21ជាជាយូរណាស់មកហើយអ្នកលេងតាមបណ្ដាញសង្គមជនជាតិកូរ៉េតែងតែប្រើប្រាស់ពាក្យពេចន៍មិនសមរម្យទៅលើទម្រង់មុខរបស់តារាចម្រៀងរូបនេះចាស់ដោយបានហៅនាងដូចជានាងមុខផ្លាស្ទិកនាងវះកាត់មុខសុសសាច់ជាដើមចាប៉ុន្តែផាក់ប៊ូមនាងបានព្យាយាមអត់ធ្មត់នឹងមតិរិះគន់ទាំងអស់នោះជាខ្លាំងចាក់ក្រោយមកនៅពេលដែលពាក្យចចាមរាមពាក់ព័ន្ធនឹងរឿងគ្រឿងញៀនបានផ្ទុះឡើងអ្នករិះគន់ទាំងនោះរត់ទៅមានលេសយកហេតុផលទាំងនោះដើម្បីមើលងាយនាងបន្ថែមទៀតទោះបីជានាងបានសុំទោសជាច្រើនលើកច្រើនសារក៏ដោយចារិសាតែមានសម្ពាធធ្ងន់ធ្ងរបែបនេះតារាចម្រៀងផាក់ប៊ូមបានសម្រេចចិត្តចាកចេញពីក្រុម21ហើយផ្អាកពីការងារសិល្បៈមួយរយៈផងដែរជាចំណែកទី2វិញគឺតារាចម្រៀង Jennie ដែលស្ថិតនៅក្នុងក្រុម Blackpink ចាប់តាំងពីចូលច្រៀងក្នុងផលិតកម្ម YG មក Jennie ទទួលបានការចាប់អារម្មណ៍ខ្លាំងពីសំណាក់មហាជនក៏ដូចជាអ្នកគាំទ្រជាច្រើនតែទោះជាយ៉ាងណានាងមានពាក្យចចាមរាមពាក់ព័ន្ធនឹងរឿងរើសអើងក្រោយពីពេលដែលនាងបានចូលវិស័យសិល្បៈចម្រៀងមួយនេះចាមានពាក្យចចាមរាមជាច្រើនបានបង្ហោះលើបណ្ដាញសង្គម Instagram ថានាងជាមនុស្សកោងកាចចូលចិត្តសម្លុតធ្វើបាបគេនៅក្នុងសាលាចាក្រោយមកអ្នកដែលតាំងខ្លួនជាអ្នកដែលតារាចម្រៀងរូបនេះធ្លាប់ធ្វើបាបក៏បានបង្ហោះរូបបញ្ចប់ការសិក្សារបស់នាងដើម្បីបញ្ជាក់ពីការចោទប្រកាន់នេះចាក្រោយពីមានរឿងរ៉ាវកើតឡើងតារាចម្រៀងស្រីដែលកំពុងទទួលបានភាពល្បីល្បាញរូបនេះត្រូវបានអ្នករិះគន់បន្តមតិអវិជ្ជមានរបស់ពួកគេទៅលើនាងដោយមិនមានមូលហេតុចាដែលឡាយក្រឡេកមកមើលតារាចម្រៀងទី3ចាដែលត្រូវចាដែលជាតារារងការរិះគន់ខ្លាំងក៏ដូចជាមានមហាជនជនជាតិកូរ៉េភាគច្រើនស្អប់នោះចាគឺតារាចម្រៀងយីរិនដែលស្ថិតនៅក្នុងក្រុម Red Velvet ចាប់តាំងពីក្រុមចម្រៀងនេះប្រកាសថែមសមាជិកថ្មីម្នាក់នោះតារាចម្រៀង Yerin បានក្លាយជាគោលដៅនៃការរិះគន់របស់អ្នកលេងបណ្ដាញសង្គមជនជាតិកូរ៉េហេតុផលនោះថាចាហេតុផលនោះ
ថាអ្នកលេងបណ្ដាញសង្គមទាំងនោះគិតថាក្រុមចម្រៀងដែលដំបូងមានសមាជិក4នាក់នេះគឺវាគ្រប់គ្រាន់និងស័ក្តិសមបំផុតសម្រាប់ក្រុមទៅហើយចាក្រោយមកនៅពេលដែលថែមយីរិនចានៅពេលដែលយីរិនកាន់តែខិតខំបំពេញការងាររបស់នាងការស្អប់ពីមនុស្សទាំងនោះក៏មានកាន់តែច្រើនទៅលើនាងផងដែរចាគ្រប់គ្នានិយាយថានាងគ្មានអ្វីដែលគួរឲ្យកោតសរសើរសោះរាប់ទាំងរូបរាងនិងសមត្ថភាពហើយពួកគេមិនយល់សោះថាហេតុអ្វីបានជានាងត្រូវបញ្ចូលក្នុងក្រុមនេះចាជាងនេះទៅទៀតនាងធ្លាប់ត្រូវបានចោទប្រកាន់ពីអត្តចរិតមិនសមរម្យនៅពេលដែលនាងរុញសមាជិកក្រុមម្នាក់របស់នាងចេញចាដើម្បីឲ្យនាងបានថតរូបចារដោយសារតែមូលហេតុនេះហើយចាទើបមនុស្សគ្រប់គ្នាមិនពេញចិត្តនាងចាក្រោយមកមើលតារាចម្រៀងដែលត្រូវគេស្អប់ចាតារាទី4នោះចាគឺតារាចម្រៀងណាយ៉នចាដែលស្ថិតនៅក្នុងក្រុមថ្វៃចាថ្វៃគឺជាក្រុមចម្រៀងមួយដែលកំពុងទទួលបានការចាប់អារម្មណ៍ខ្លាំងនៅក្នុងពេលបច្ចុប្បន្ននេះតារាចម្រៀងណាយ៉នជាសមាជិកម្នាក់នៅក្នុងក្រុមចម្រៀងមួយនេះដែលសកម្មជាងគេចាហើយក៏ទទួលបានការរិះគន់ក៏ច្រើនជាងគេផងដែរពាក្យចចាមអារាមអក្រក់អក្រក់ពីនាងកើតឡើងកាន់តែច្រើនដូចជាណាយ៉នជាមនុស្សចរិតមិនល្អអត្តចរិតចាមនុស្សមិនល្អអត្តចរិតមិនល្អហើយថែមតែងតែបង្ហាញអកប្បកិរិយាមិនគួរសមដាក់សមាជិកណាដែលនាងមិនចូលចិត្តចាពាក្យចចាមអារាមផ្សេងទៀតបានលើកឡើងថានាងមានទំនាក់ទំនងស្នេហាជាមួយតារា A ចាឬក៏ទៅម្នាក់ម្នាក់ជាមួយតារា B ជាដើមក្រោយពីទទួលបានមតិអវិជ្ជមានជាច្រើនណាយ៉នកាន់តែប្រយ័ត្នប្រយែងខ្លាំងក្នុងការបញ្ចេញអារម្មណ៍របស់នាងហើយថ្មីៗនេះដែរនាងបានពួនយំក្រោយខ្នងចុងយ៉នហើយយំដែលធ្វើឲ្យអ្នកគ្រប់គ្រងរបស់នាងមានការអាណិតខ្លោចផ្សាជាខ្លាំងជាការពិតណាស់គ្មាននរណាម្នាក់អាចស្រឡាញ់ឬក៏ទទួលបានក្តីស្រឡាញ់ពីមនុស្សគ្រប់គ្នានោះទេចាប៉ុន្តែតារាស្រីទាំងប៉ុន្មានឌួងនេះពិតជាទទួលសម្ពាធធ្ងន់ធ្ងរខ្លាំងពីការរិះគន់និងការស្អប់ខ្ពើមពីមនុស្សមួយចំនួនដែលគ្មានហេតុផលចាសង្ឃឹមថាមនុស្សគ្រប់គ្នានឹងរិះគន់ទៅលើអ្វីដែលគួរតែរិះគន់និងមិនមើលងាយនរណាម្នាក់ដោយគ្រាន់តែការស្អប់ពួកគេនោះទេចាសបងប្អូនបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងតារាស្រីរបស់ប្រទេសកូរ៉េប៉ុន្មានឌួងចាដែលคล้ายជាចាប់ប្រធានបတ်នៃការរិះគន់ក៏ដូចជាចាត្រូវគេស្អប់ខ្ពើមខ្លាំងនៅក្នុងប្រទេសកូរ៉េផងដែរចាដោយចារិះគន់ទៅលើរូបរាងកាយក៏ដូចជាអត្តចរិតជាដើមចាហើយជួនកាលចាគ្មានមូលហេតុក៏ដូចជាហេតុផលដែលត្រូវរិះគន់ផងចាក៏រិះគន់ទៅលើពួកគេដែរចាចាទាំងនេះហើយទើបធ្វើឲ្យតារាស្រីទាំងប៉ុន្មានដួងនេះចាគឺទទួលសម្ពាធយ៉ាងធ្ងន់ធ្ងរខ្លាំងមែនទែនចាពីការរិះគន់ក៏ដូចជាការស្អប់ខ្ពើមពីមនុស្សមួយចំនួនចានៅក្នុងប្រទេសកូរ៉េផងដែរចាដូច្នេះសម្រាប់ព័ត៌មាននេះនាងខ្ញុំក៏សូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរង់ការតាមដាននិងការជួយ Subscribe របស់បងប្អូនទាំងអស់គ្នាចាហើយនាងខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ជាបន្តទៀតស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងចាក់ក្រើកយប់មិញគឺតារា
ល្បីល្បីជាច្រើនរបស់ផលិតកម្មហងមាសចាប់បានចូលរួមពិធីមង្គលការបងស្រីរបស់ពិធីការិនីកែវច័ន្ទនិមលចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចង់ដឹងថាតើមានតារាល្បីល្បីដួងណាខ្លះចាដែលបានចូលរួមនៅក្នុងពិធីមង្គលការបងស្រីរបស់ពិធីការិនីដែលចាកំពុងទទួលបានប្រជាប្រិយភាពខ្លាំងគឺចាអ្នកនាងកៅចាននិមលចាដូច្នេះសូមតាមដានទស្សនាព័ត៌មាននេះជាមួយនឹងខ្ញុំដូចតទៅចាដែលព័ត៌មាននេះដែរនឹងខ្ញុំដកស្រង់ចេញពីគេហទំព័រសបាយតារាចម្រៀងប្រុសស្រីល្បីឈ្មោះជាច្រើនចានៅក្នុងផលិតកម្មរស្មីហងមាសបានទៅចូលរួមមង្គលការបងស្រីរបស់ពិធីការិនីគឺអ្នកនាងកែវចាននិមលនៅឯមជ្ឈមណ្ឌលកោះពេជ្រកាលពីយប់មិញវត្តមានតារាចម្រៀងប្រុសស្រីល្បីឈ្មោះចូលរួមមង្គលការបងស្រីអ្នកនាងកែវចាននិមលរួមមានលោកព្រាបសវត្តអក្សគុណកញ្ញាឈុនសវណ្ណរាជណបបាញ់រិទ្ធសុគន្ធនីសានីរតនាសុកស្រីនាងស្តេបរតសុសានាវីដេណេតចម្រើនសុភ័ក្រនិងតារាចម្រៀងប្រុសស្រីល្បីល្បីឈ្មោះជាច្រើនរូបទៀតចា៎ដូច្នេះពុកម៉ែបងប្អូនទាំងអស់គ្នាចា៎ចង់ដឹងថាទស្សនវិជ្ជាមង្គលការចា៎របស់បងស្រីអ្នកនាងកែវចាន់និមលចា៎មានភាពអធិកធមយ៉ាងណាក៏ដូចជាមានតារាចម្រៀងល្បីឈ្មោះរូបណាខ្លះចា៎បានចូលរួមក៏ដូចជាតែងខ្លួនស្អាតស្អាតនោះចា៎ដូច្នេះសូមតាមដានដូចតទៅចាតែមានសិស្សសឹងតែជាទស្សនវិជ្ជាតារាល្បីល្បីចាដែលបានចាអ្នកខ្លះក៏បានបណ្ដាលគ្នាយ៉ាងប្រសងចាទៅចូលរួមចាទាំងគូទាំងគូចាឲ្យការតែងខ្លួនគឺស្រស់ស្អាតទាំងអស់គ្នាតែម្ដងចាឃើញថាតារានៅក្នុងចាដែលឋិតនៅក្នុងផលិតកម្មហងមាសចាភាគច្រើនគឺបានចូលរួមពិធីមង្គលការចាយ៉ាងអធិកអធមមួយនេះទាំងអស់គ្នាតែម្ដងចាបងប្អូនបងប្អូនទាំងអស់គ្នាចានេះគឺជាទស្សនវិជ្ជាចាដែលតារាចម្រៀងល្បីល្បីជាច្រើននៅក្នុងផលិតកម្មរស្មីហងមាសចាបានចូលរួមនៅក្នុងពិធីមង្គលការបងស្រីរបស់ពិធីការិនីគឺអ្នកនាងកែវចាន់និមលចាហើយមើលទៅពួកគេទាំងអស់គ្នាគឺពិតជាតែងខ្លួនយ៉ាងស្រស់ស្អាតហើយក៏ដូចជាចាសប្បាយរីករាយខ្លាំងមែនទែនចានៅក្នុងពិធីមួយនោះចាដូច្នេះសម្រាប់ព័ត៌មាននេះផងដែរនេះខ្ញុំក៏សូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរង់ការតាមដាននិងការជួយ Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel នេះខ្ញុំចា៎ហើយនេះខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបើនេះខ្ញុំអានឬអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងនៅការឡើងដោយចេតនានោះចា៎សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនេះខ្ញុំផងចា៎សម្រាប់ពេលនេះដែរនេះខ្ញុំសូមអរគុណនិងសូមជម្រាបលា